ខ្នាតធំល្បីកក្រើកប្រចាំឆ្នាំ2012មានឈុតបាញ់ប្រហារស្នេហាជ្រៀលជ្រៅកំប្លែងសើចពីដើមរហូតដល់ចប់គេហៅខ្ញុំថាអាឡប់នោះប្រងដែលមិនគ្រប់ដប់ហើយចារឹកខ្ញុំឡប់ឡប់គ្មានអ្នកចង់សឹកក្បែររាល់ថ្ងៃខ្ញុំពុកម៉ែគិតថាកំសត់ឡប់គេនេះក៏ឡប់ឡាដូចខ្ញុំកើតជាមនុស្សឡប់យ៉ាងដែរគ្មានខ្វល់ភ័យព្រួយរឿងស្នេហ៍ចង់ទៅណាក៏បានដែរហ៊ូអ្នកណាក៏ស្គាល់ខ្ញុំតែពេលបានជួបស្រីមុំខ្ញុំចេះព្រួយចេះបានមិនស្គាល់ហៅចាញ់អាឡប់ផងគុំតែគិតថាឯងជាអាឡប់កុំអីគាត់មានរឿងធំហីមិនចេះរឿងធំរឿងធំរឿងធំពួកឯងចង់ឲ្យយើងប្រគល់ចោលសម្បត្តិទាំងអស់តែឲ្យពួកឯងនៅពេលយើងបានសិទ្ធទេលោកប៉ារបស់បងចង់សម្លាប់មនុស្សដែលបងស្រឡាញ់មែនទេមែនប៉ាចង់សម្លាប់បងស្មាចោលមែនហេតុអីខ្ញុំបានទទួលពាក្យបណ្ដាំពីលោកប៉ាអ្នកនាងមើលថែការពារអ្នកនាងឲ្យបានល្អបងទៅធ្វើការរកប្រាក់បានច្រើនហើយត្រឡប់មកវិញរៀបការជាមួយអូនកន្លងមកបងទៅធ្វើជាអង្គរៈការពារនាងរហូតមកហើយពេលទ្រូងអូនស្ទើប្រេងហើយព្រោះបងស្និទ្ធគេកេសរក្បាលបងភ័យណាស់ដឹងខ្លួនឡើយគ្រួសាររបស់ខ្ញុំបងប្អូនទាំងអស់គ្នាសុទ្ធតែស្លាប់ដោយសារតែឯងប៉ាខ្ញុំបងស្មាគឺជាក្មួយស្ងប់ចិត្តបងអាចឲ្យគេស្លាប់តែអ្នកណាបងចង់ឲ្យឯងជាមួយកូនរបស់ឯងស្លាប់ម្ដងនេះចាប់បញ្ចាំពីថ្ងៃទី12កក្កដា2012តទៅនៅរោងភាពយន្ត4ព្រមគ្នារោងភាពយន្តលុចរោងភាពយន្ត Cineplex Soria រោងភាពយន្ត Regent City Mall និងរោងភាពយន្តបារាយអណ្ដែតខេត្តសៀមរាបសួស្តីរឿងនាយឡប់ចំពុកស្នេហ៍ ក៏បានដែរអ្នកស្គាល់ខ្ញុំ។